ធនីគីអាមេរិកធំបំផុតទំនីថាត្រង់សម្បត្តិរបស់ពួកគេនៅរុស្ស៊ីអាចនឹងត្រូវបង្កស្រាស្រទុនជួបជុំបានយូរធនីគីធំបំផុតនៅសហរដ្ឋអាមេរិក JP Morgan Chase បាននិយាយនៅក្នុងពាក្យបណ្ដឹងមួយថាត្រង់សម្បត្តិរបស់ពួកគេនៅប្រទេសរុស្ស៊ីប្រហែលជាត្រូវបានបង្កបន្ទាប់ពីមានបណ្ដឹងនៅតុលាការរុស្ស៊ីនិងអាមេរិកនេះបន្ទាប់ការចុះផ្សាយពីសារព័ត៌មាន Reuters ធនីគារមួយនេះកំពុងប្រឈមជាមួយនឹងការប្តឹងប្តល់ច្រើនករណីជាមួយការដោះស្រាយនៅប្រទេសរុស្ស៊ីបន្ទាប់ពីអាមេរិកនិងសហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសរុស្ស៊ីដែលជាការឆ្លើយតបទៅនឹងការឈ្លានពានប្រទេសអ៊ុយក្រែនជាមួយគ្នានេះការបញ្ជាឲ្យមានការបង្កកទ្រព្យសម្បត្តិរបស់ធនីគារ JP Morgan គឺវាមានទំហំលើពីទ្រព្យសកម្មដែលធនីគារអាមេរិកមួយនេះមាននៅក្នុងប្រទេសរុស្ស៊ីថែមទៀតគណៈខាងធនីគារមិនបានបញ្ជាក់លម្អិតពីទំហំទ្រព្យសម្បត្តិនៅប្រទេសរុស្ស៊ីនោះឡើយគូរំលឹកបន្តិចថាការពីខែមុនតុលាការរុស្ស៊ីបានបញ្ជាក់ឲ្យមានការរឹបអូសទឹកប្រាក់មួយចំនួន២ធនាគារជា JP Morgan បន្ទាប់ពីធនាគារអាមេរិកបានប្រឹងផ្តល់ធនាគាររដ្ឋរុស្ស៊ី VTB Bank ជំវិញការទាមទារទឹកប្រាក់ប្រហែល$493 លានគណៈធនាគារអាមេរិកអះអាងទៀតថាតុលាការរុស្ស៊ីក៏ក្តីលំអៀងនឹងមិនខ្វល់ខ្វល់ជាមួយសិទ្ធិនិងកាតព្វកិច្ចនៃច្បាប់របស់ធនាគារ